បាទសូមជម្រាបសួរក្នុងវីដេអូមួយនេះខ្ញុំនឹងតនៅអសរស្ទាយខាងក្រោមតាក់ទងទៅនឹងលាយស្ទាយអសរស្រមោលណាចង់ស្ទាយរបស់អសរខ្ញុំចាប់ផ្ដើមចុចទៅលើ ហើយបន្តទៀតខ្ញុំចុចទៅលើ open បាទចុចមកផ្ទាំងបែបនេះមួយខ្ញុំនឹងចាប់ផ្ដើមសរសេរអក្សរចុចទៅលើតិចធូលនេះបាទ horizontal tool ចេះខ្ញុំចាប់ផ្ដើមចុចកន្លែងនេះមួយហើយយើងចាប់ផ្ដើមសរសេរសរសេរដើម្បីដាក់ស្ទាយបាទចេះខ្ញុំចាប់ផ្ដើមសរសេរនោះ បាទរួចខ្ញុំចុចទៅលើសញ្ញាតិចមនុស្សយកសំដីបាទជុំអនុសាសន៍បែបនេះហើយបងប្អូនយើងចុចទៅលើវាមួយយកសិលិចអល់ហើយខ្ញុំដូរពណ៌តខ្ញុំដាក់យកអសពណ៌បាទអសពណ៌សហើយខ្ញុំចុច ទៅលើโอเคបាទហើយចុចទៅលើทิกបាទអញ្ចឹងបន្តទៀតយើងចាប់ផ្ដើមយើងមកស្ដាំហើយយកពាក្យថា blending option យើងទៅដាក់ស្រមោលឬក៏អញ្ចឹងថ្ងៃនេះគឺយើងត មួយទៀត style layer style ក្រោមមួយទៀតគឺតកតងទៅនឹង bullet and inbox បាទអញ្ចឹង bullet and inbox ពេលយើងធ្លាវាមកគឺវាចេញបែបនេះណាបងប្អូនចេញអាចអូវានេះគឺ size របស់វាបាទសុទ្ធានវា มันนี่คือสัญญาจรปัวมันนี่คือปัววิ่ง บ่าจังอยู่ปานนั้น ເຈົ້າຖ້າຂ້ອຍຍົກປົວປານນັ້ນໃຫ້ຂ້ອຍຈຸຍໂອເຄເວຍບາດນີ້ຄືຊາຍບໍ່ຢູ່ຕິນທົມຄືສະມອລຂ້າງເວທົມໃຫ້ຂ້ອຍຈຸຍໂອເຄບາດຄອນໂທຣລ បាទហើយសេទៀតមកតម្រៃយកភ្លុបាទនេះគឺយើងសិលិចយើងអាចដូរពណ៌វាមកពណ៌រាងសវាជន់គ្នាអញ្ចឹងយើងយកកុំបញ្ចន់ពណ៌ណាយកពណ៌ឲ្យផ្សេង
bước khiếu ba hay chụp thịt gì á ba control T con rỉ về thầm tỉnh mà nè ba nhưng mà sẽ đám em tâm tiết vô blending option nhưng to crowd mới tiết và chắc mà phút là chạy chưa đi tôi chạy nhập đi nè và vì riêng phó crowd đi đôi khi nè mong phút bạn chắc không vô phần năng hãy đi phần rỉ tỉnh máu tỉnh lý giá style phần năng ở cùng chân.